សួស្តីអ្នកនរនេះខិតខិតមកនេះបានបានចិត្តពេកមិញនឹងអូខេប៉ុណ្ណឹងបានថ្ងៃនេះខ្ញុំមានអាកំបាំងដ៏ពិសេសមួយចង់ប្រាប់ទៅកាន់អ្នកទាំងអស់គ្នាគឺសម្ងាត់នឹងដឹងតែយើងពីរអ្នកបានណាកុំឲ្យគេដឹងផ្សេងទៀតគឺខ្ញុំបានដឹងនៅការបញ្ចុះតម្លៃដ៏អស្ចារ្យមួយគឺ Black Friday Sing Super Internet របស់ Cellcard ពិសាការផ្ដល់ជូននឹងមានអីពិសេសឬអ៊ីនធឺណិត 120G ដែលមានសុពលភាពរហូតដល់1ឆ្នាំគឺ1ឆ្នាំពេញតែម្ដងហើយថែមទាំងទទួលបានស៊ីមពិសេសដែលមានតម្លៃ $66ទៀតផងហើយទាំងអស់ហ្នឹងអ្នកនរឲ្យចំណាយត្រឹមតែ $30តែប៉ុណ្ណោះជាមួយនឹងស៊ីមពិសេសនេះអ្នកនរអស់គ្នានឹងទទួលបានការសន្សំសំចៃដល់ទៅ 35% លើអ៊ីនធឺណិតខ្ញុំបានទិញ2លេខទុកហួចហើយទុកឲ្យក្រាស់របស់ខ្ញុំចុះអ្នកនរអស់គ្នាវិញទូយកឥឡូវនេះ Black Friday ស៊ីម Super Internet របស់ Cellcard ការបញ្ចុះតម្លៃដ៏អស្ចារ្យ